ដកប្រសាងបងអូនណែនេះឡើងខ្ចីល្អហ្មងណាអានេះលក្ខណៈគូតខ្យងហ่ะប្រស្វាយកមកញោមញ៉ាំមួយពងក្រងឲ្យឆ្ងាញ់អួយមើលនេះល្អទៀតហើយនេះបងដូនអាហ្នឹងឆ្ងាញ់អាហ្នឹងខ្ចីល្អហ្មងញោមមួយពងក្រងញោមមួយសាច់គោហ្នឹងសាច់ឈូកអីហ្នឹងអូឆ្ងាញ់ទាំងអស់តែឆ្ងាញ់ជាងគេពងក្រងហ្នឹងអាសាច់គោហ្នឹងហ្មងនេះអូយខ្ចីខ្ចីណា មើលអាហ្នឹងខ្ចីរហក់អឺឃើញអានេះខ្ចីមួយទៀតហើយនេះអូយគុតខ្យងហ่ะដាច់បាត់ស្ដាយណានេះបានចិត្តផឹកសំខាន់អ្នកសុទ្ធតែខ្ចីខ្ចីតែដាក់ខំណា អីគេចូលភ្នែកតែពេញអត់ទេ ញ៉ាំហ្នឹងណាអូនេះបងប្អូនអើយនេះអានេះក៏តែខ្ចីខ្ចីទៀតអូឡើយមិនទៅភ្លុះនេះអឺខ្ចីនេះអូនេះក៏ខ្ចីដែរដកសួតដាច់គិតឡាអឺនេះនេះនេះ នេះទៀតពីរទៀត ណា នេះពីរហើយកលៀតនោះមួយ អូយដកមិនចង់បានអើយកកម្លាំងខ្ញុំដល់មកដាក់ណាខ្ចីមិញ នោះអាចោនោះបង នេះដាក់ហ្នឹងអូនេះអូឡើងល្អអំពីអានេះបើកចឹងហ្មងនេះអឺរឹងហ្មងនេះមួយទៀតហើយអាស័យផាក់យើងក៏ចូលចិត្តដែរបងប្អូនអរគ្នាស័យផាក់ចូលចិត្តញ៉ាំតែចេះដកអីទៅពិបាកដកយើងមានដៃពិបាកដកដែរហ្នឹងណានេះអឺមើលឃើញហ្នឹងនេះនេះដីចូលទៀតដកអឺចឹងឯងបានល្អដកអញ្ចឹងបានតង្គលចឹងអាហ្នឹងឆ្ងាញ់ហ្មង យ៉ាងហ្នឹង អឺចេះបានទៀតនេះអើយចឹងនេះអឺបងអស់មកដាច់អឺនេះមួយទៀតមកអឺខ្ចីរវក់អាហ្នឹងជ្រក់មួយប្រហុកក៏ឆ្ងាញ់ដែរប្រហុកច្រាមអីហ្នឹង The best ហ្មង The best in the best បាទនេះ ខាងសតនេះកឌីអាហ្នឹងអនាគតទៅដោះសិតទៅចូលបងខ្ញុំថតមើលនេះកឌីហ្នឹងអាហ្នឹងមកភពសិតទៅចូលអាហ្នឹងអត់តែមានអញ្ចឹងមកដោះមកដោះសិតទៅចូលមកបានទៀតបងប្អូនប្រស្វាអូយ អូនអូនគួយផ្លើទៀត អឺទៅអាចបងប្អូននេះបានកាន់គួសពដែរ លើដើរទៅវិញទៅវិញហើយចង់វិញដែរណាបដូរឡើងល្អបងអើយនេះដើរទៅផ្ទះហ្នឹងឃើញទៀតនេះនេះម៉ូតូឃើញម៉ូតូខ្ញុំអត់នឹងនឹងម៉ូតូតាំងពីស្ករលំផាត់មកម្យ៉ាងឯតាបងប្អូនដល់រដូវសិតសិតទៅដល់រដូវល្ងៀងបីល្ងៀងស្លងឥឡូវដល់វគ្គត្រួយផងស្វាដោះត្រួយផងស្វា នេះអើយមើលឃើញអត់ហ្នឹងមើលឈប់ដាក់ចេះឲ្យមើលមកមានខ្ចីមានធំធំខ្លះអីខ្លះចឹងអានេះខ្ចីល្អនេះមើលដៃសដីភាសាអីយើងធ្វើការដកនឹងដីវាដោះនឹងដីតប៉ាក់តប៉ាក់នឹងដីចឹងណាអាហ្នឹងញោមមួយសាច់គោញោមមួយពងក្រងអីហ្នឹងក៏តែឆ្ងាញ់ជ្រលក់ប្រហុកជ្រលក់អីហ្នឹងធ្វើជាលក់ក៏ឆ្ងាញ់ដែរលាងទឹកឲ្យស្អាតទៅណាចាំប្រហុក មកតែហល់ហល់មកញ៉ាញ់ ទៅពេទ្យទៀតឈឺកាពេ មានជីកាអញ្ចឹងណានេះម៉ូតូអីយ៉ា ញ៉ាំ ស្ងាត់ស្ងាត់ពីរនាក់ធ្វើរឿងមួយបែប្រៃស្វាដកប្រៃស្វាមីងដើរមកគឺនឹកល្ងាងក៏លោះដែរល្អល្អណាស់ស្ងោក៏ឆ្ងាញ់ដែរហ្នឹងធ្វើអីញ៉ាំលក់ទឹកអីហ្នឹងហើយបានអញ្ចឹងវីដេអូហ្នឹងបាយបាយចាប់ធំហ្នឹងទៅតពីដកប្រៃស្វាហើយខ្ញុំហួមកមើលភ្នោលាក់គីបន្តិចបងប្អូនហើយនេះភ្នោលាក់គីមានកន្លែងលាក់គី នេះប្រហែលជាពូគាត់ពូនរហូតទៅស្អីឃើញមក តែមានអ្នកពូនពួកអីដីហ្នឹងវាស្រុតតា តទៅដកប្រសាបានហើយយើងអាណាគេគេយើងទុកខ្លួនឯងទៅអាណាធំធំឲ្យស្រីពៅស្រីពៅចូលចិត្តញ៉ាំ ខ្ញុំយក180គីឡូ ចា ហើយផាត់ហូបមែនផាត់ហូប អត់ទេអាធំធំនេះអាធំធំអញ្ចឹង ឲ្យពីរស្លឹក នេះដែរអាកូនពៅទៅ ហូបប៉ុណ្ណឹងហូបពីគ្រួ នេះច្រើនតែនេះធំធំមកកណោនេះច្រើនខ្ញុំអង្គុយរើសឲ្យ។